គ្រឿងផ្សំចាខ្ញុំមានសាច់ជ្រូកច្រាំចំនួន3ខាំតើមានផ្សិតចំបើងចាផ្សិតចំបើងនេះចំនួន3ខាំដូចគ្នាតែមកខ្ញុំមានផ្សិតមួយមុខទៀតចាផ្សិតនេះភាសាខ្មែរយើងដឹងគេហៅផ្សិតអីទេតើមានគ្រឿងបុកហើយចាចំពោះគ្រឿងនេះវាមានដូចជាគល់ក្រៃរំដេងស្លឹកក្រូចល្មៀតខ្ទឹមសហើយបុកវាបញ្ចូលគ្នាទៅចាដោយសារខ្ញុំអត់បង្ហាញការបុកទេព្រោះវាស្ខាតពេលវេលាจะមានប្រហុកច្រាំចាប្រហុកច្រាំនេះដាក់ផាយជាមួយលព្រាបាយបានណាបងប្អូនដែលគាត់ចិត្តញ៉ាំច្រើនក៏ដាក់ចានឹងបានតើមកនេះអំបិលម៉ត់ចំនួនកន្លះលព្រាបាយស្ករស2ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេទឹកត្រី2ស្លាបព្រាបាយស្លឹកអំពិលចាចំពោះស្លឹកអំពិលនេះគឺយើងយកវាទៅហាន់ឲ្យអិតអញ្ចឹងណាយើងច្របល់វាចូលគ្នាទៅចាបន្ទាប់ពីយើងច្របល់ចូលគ្រឿងអស់ហើយខ្ញុំយកវាទៅឆាចាចំពោះបងប្អូនដែលគាត់មានពេលវេលាច្រើនណាអញ្ចឹងយើងធ្វើរបៀបដូចខ្ញុំទៅវាលឿនហើយវាឆ្ងាញ់ដូចតែយើងអាំងដែរហើយវាលឿនចាក់ប្រេងឆាចូលបន្តិចបានហើយតោះយើងចាក់អាកប់ដែលយើងច្របល់ចូលគ្នាមិញហ្នឹងចូលទៅឆាវាឆាវាឆ្អិនហើយយើងមើលទៅវាជ្រូតទឹកក៏បានមិនជ្រូតក៏បានដែរណាឆាមើលទៅសាច់ជ្រូកនឹងប្រហុកហើយនឹងវាឆ្អិនហ្នឹងគឺយើងអាចភ្លក់មើលរសជាតិតាមចំណង់ចំណូលចិត្តបានចាឥឡូវនេះវាឆ្អិនហើយណាសាច់ជ្រូកប្រហុកហើយនឹងផ្សិតហ្នឹងទីចុងក្រោយនេះយើងដាក់ស្លឹកម្រះប្រោងអាចដាក់បងម្ទេសពីលើបានបើបងប្អូនចិត្តហិលណាចាឥឡូវប៉ុណ្ណឹងគឺបានហើយណាបិទភ្លើងទៅចាបងប្អូនរៀបរយហើយឆាកប់ផ្សិតជាមួយសាច់ច្បើងជាមួយនឹងសាច់ជ្រូកច្រាំណាចាតែបើយើងមានលក់បន្លែស្រស់មានដូចជាទឹកសក់ត្រប់ស្រួយពពាយហើយអាចដាក់ស្ពៃក្តោបអីតាមចំណង់ចំណូលចិត្តបងប្អូនដែលចិត្តហូបណាចាឥឡូវខ្ញុំសាកភ្លក់វាមើលណាថាវារសជាតិយ៉ាងម៉េចបងប្អូនរសជាតិគឺឆ្ងាញ់ហ្មងប្រៃជូរផ្អែមអីគឺល្មមចាសូមអរគុណបងប្អូនផងដែរដែលបានទស្សនារបស់ខ្ញុំហើយបងប្អូនកុំភ្លេចជួយចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត